សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនៅប្រទេសកូរ៉េសួស្តីបងប្អូនទាំងអស់គ្នានៅប្រទេសកូរ៉េក្តីនៅស្រុកខ្មែរក្តីថ្ងៃនេះខ្ញុំបានចេញដំណើរកម្សាន្តទៅផ្សារនៅប្រទេសកូរ៉េជាលើកដំបូងបាទទៅជាមួយប្រូវឌ្ឍនានេះបាទអ្នកនាំផ្លូវដឹងអាម៉េចអាម៉ាទេជិះម៉ូតូអើយជិះម៉ូតូជិះកង់នៅស្រុកនេះអត់មានម៉ូតូទេមានតែតែមិនសូវជាមានបាទ ថតទស្សនភាពឲ្យបងប្អូនមើលទាំងអស់គ្នានេះបាទអត់មានអីខុសពីស្រុកខ្មែរទេជិះលើខ្នល់ដូចគ្នាបាទនេះនៅនេះមកដល់មានលុយក៏ទិញម៉ូតូជិះអត់បានទេបងបាទមានអីខុសពីស្រុកខ្មែរធ្វើស្រែដូចតែគ្នាទេបងប្អូនទេមើលស្រែទស្សនភាពស្រុកគេខ្ញុំនៅក្នុងជនបទបាទឥឡូវយើងជិះមកដល់ចំណតកង់ចិត្តកន្លែងចាំឡានក្រុងយើងជួបគ្នា តោះមកយើងដាក់កង់ដាក់អីទុកទៅមានអីទៀតមានតែប៉ុណ្ណឹងបន្ទាប់មកដើរទៅរងចាំកន្លែងចំណតឡានក្រុងចាំឡានក្រុងមកយកបាទបងប្អូននៅស្រុកស្រែដែរទេបងប្អូនអើយនៅកូរ៉េនេះមិនមែនជានៅទីក្រុងអីទេមែនផ្ទះទៀបទៀបដែរអត់មានអាគារអីខ្ពស់ខ្ពស់ទេបាទនេះជួបបងប្រុសស្អាតទាំងពីរណាជាមួយបងយ៉ានេះកន្លែងចំណតឡានក្រុងខ្ញុំនៅជិតមុខហ្នឹងមានប៉ុស្តិ៍ប៉ូលីសហើយស្រែកមានបញ្ហាអីរត់ចូលប៉ុស្តិ៍ប៉ូលីសបណ្ដោយ ថ្ងៃហ្នឹងភ្លេចយកឆ្នាំងសាកមកអស់ថ្មតាមផ្លូវនេះបាន wireless នៅចំណតឡាននេះបាទគាត់រត់ចាប់ដើមចង់សាកទូរស័ព្ទឥឡូវឡានក្រុងចាប់ដើមមកបណ្ដោយអឺដឹងមិនអីអញអត់មានថ្មទូរស័ព្ទផងថាថត vlog ទៀតឥឡូវឡានក្រុងមកហើយមានឡានឡើងតាមគេហ្នឹងឯងបាទទេសភាពតាមផ្លូវនៅនេះថ្ងៃឈប់សម្រាកសបោចាស់ចាស់ក៏ទៅផ្សារជួបតែចាស់ចាស់ហ្នឹងឯងបាទនេះជាប់ដៃសមុទ្រ តាមផ្លូវមានអីមានធ្វើស្រែរាជការមួយប្រទឿគាត់ឡើងឡានផ្ទះថាចង់ពុលឡានអត់មិនទេហើយដាក់ជ្រុលប្រយុទ្ធផងយ៉ាងគាត់ឡើងឡានក្នុងទៅផ្សារចង់ពុលអូអត់កើតហ្មងនេះនិយាយគ្នាចុះគ្នាឡើងមកដល់ហើយចុះមកដាក់ពី3ប៉ុស្តិ៍សិនឥឡូវបងថាដូចហេវបាយមិនកើតទេម៉ោង1ហើយម៉ោង1ហើយ ឥឡូវម៉ោង1អញ្ចឹងឡើងចរាយន្តឡើងទៅផ្សារបានថតអីច្រើនជ្រាមជ្រុំឡើងចរាយន្តបាទថាព្រោះទៅថាអូហេវបាយដល់បងអូខ្ញុំទ្រាំបានហើយមិនចង់ទិញអីទេទៅរកញ៉ាំអីសិនបងថាអើបើអញ្ចឹងតោះត្រូវកន្លែងអីញ៉ាំមកខ្ញុំនេះដែលមិញម៉ងមិញម៉ងតាមគេហ្នឹងមានដឹងខ្យល់ដឹងវ៉ាវ៉ែអីបាទបន្ទាប់ពីដើររកអស់រយៈពេលប្រហែលជា 80ម៉ោងហ្មងក៏យើងបានឃើញហាងមួយកន្លែងមើលទៅមកថាតំណងកន្លែងហ្នឹងឆ្ងាញ់ឆ្ងាញ់ក៏ធ្លាប់ញ៉ាំពីមុនមកអញ្ចឹងខ្ញុំតាមដែរព្រោះទឿដើរល្មិចដើរបុកថោផ្កាគេឥឡូវបងថាចង់ញ៉ាំអីខ្ញុំថាអត់ដឹងញ៉ាំអីទេបងបងឯងកំងអីខ្ញុំញ៉ាំនឹងដែរព្រោះខ្ញុំអត់ដឹងអីឆ្ងាញ់ផងព្រោះទឿគេថាអូយបងឯងហ្មងអីក៏ឆ្ងាញ់ដែរហានេះអូព្រោះអ្នកលក់ស្អាតហេបញ្ចូលសលេងទៀតឥឡូវខ្ញុំហៅដែរចេញមកអីចេះអូនំបញ្ចុកស្ងោតែតំណងណែតើព្រោះទឿហ្នឹងទូរស័ព្ទហ្នឹងគឺអត់ចោលហ្មងថតរហូតហ្មងដល់ព្រោះទឿហៅព្រោះវឌ្ឍនាហ្នឹងគាត់ថាបងសុំថតមួយបងឯងប៉ុស្តិ៍ទូនុសាវរីយ៍ខ្ញុំថាអត់អីទេឥឡូវមើលសាកកាទៀវគេមានអីឆ្ងាញ់តំណងរបស់គេទៅមើលទៅពោអត់សូវតំណងតែដល់ជាតិដែរទៅមួយចានហ្នឹងបងប្អូនប្រហែលជា100វ៉ុន100វ៉ុនវាជិតស្មើ10ដុល្លារក្តៅក្តៅអាពងហេវបាយពេលថ្ងៃផងដាក់ទៅជាតិចយម៉ាយនិយាយជាមួយគឹមជ្រីគឹមជ្រីគេដាក់គឹមជ្រីអឺឆៃថាវបងប្អូនជួយស្ញោកហ្មងញ៉ាំមកហ្នឹងត្រូវគ្នាមើលជាតិដាក់មួយម៉ាត់ណាក៏ជាតិទៅថ្ងៃឡើងចន់បាយម៉ោង1ជិត2អីហ្នឹងនិយាយមិនដើរលេបទៅមកបដៅឃ្លានទៀតនេះដល់កថ្ងៃនេះនេះប្រហែលបងប្អូនយើងមានណែមឆៅនៅស្រុកខ្មែរយ៉ាងដែរតើបាទហ្នឹងហើយបងប្អូនវីដេអូនោះមានតែប៉ុណ្្នឹងទេបាទតិចទៀតយើងជួបគ្នាបន្តទៀត bye bye អរគុណច្រើន។